Neymar ស្ថិតក្នុងបញ្ជីអ្នកជំពាក់ថ្លៃពន្ធរាប់លាននៅអេស្ប៉ាញអ្នកងារពន្ធដារនៃប្រទេសអេស្ប៉ាញបានបង្ហាញពីឈ្មោះមនុស្សនិងក្រុមហ៊ុនដែលជំពាក់ថ្លៃពន្ធចាប់ពី1លានអឺរ៉ូឡើងទៅនៅដំណាក់ឆ្នាំ2019អតីតខ្សែប្រយុទ្ធរបស់បាសេឡូណាណេម៉ាស្ថិតក្នុងចំណោមនោះផងដែរដែលរូបគេជំពាក់ 34.6 លានអឺរ៉ូខណៈដែលក្រុមបាល់បោះរបស់ហ្គីរ៉ូណាជំពាក់ 10 លានអឺរ៉ូកីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានប្រកបអាជីពជាមួយក្លឹបនាមបុនបាសេឡូណាចន្លោះពីឆ្នាំ2013និងឆ្នាំ2017មុនពេលផ្ទេរទៅចូលរួមជាមួយក្លឹបបារាំង Paris Saint-Germain ក្នុងតម្លៃ222លានអឺរ៉ូដែលជាតម្លៃបំបែកកំណត់ត្រាថ្លៃបំផុតអតីតខ្សែប្រយុទ្ធអាសង់ទីន Gabriel Milito ជំពាក់បំណុលពន្ធ 1.8 លានអឺរ៉ូហើយអតីតកីឡាប្រណាំង MotoGP លោក Alfonso Citopon ជំពាក់ 1.9 លានអឺរ៉ូបាសេឡូណាត្រៀមវាយចេញកីឡាករ4រូបផ្សេងទៀតនាពេលឆាប់ឆាប់មុនពេលទីផ្សារដោះដូរកីឡាករត្រូវបានបិទបញ្ចប់ក្រុមអ្នកមានបុន FC បាសេឡូណាបច្ចុប្បន្នហាក់មានការមមាញឹកជាខ្លាំងពោលគឺកំពុងតែសម្រុកវាយចេញកីឡាកររបស់ខ្លួនជាបន្តបន្ទាប់ឥតឈប់ឈរជាក់ស្ដែងក្រុមកាតាឡានបានលក់កីឡាករ5រូបរួចមួយហើយក្នុងនោះមានដូចជា Luis Suarez, Arturo Vidal, Ivan Rakitic, Arthur និង Nelson Semedo ដោយឡែកការពីពេលថ្មីៗនេះស្រាប់តែលេចលឺលៀងថែមទៀតថាក្រុមកាតាឡានចង់លក់កីឡាករ4រូបផ្សេងទៀតសម្រាប់សប្តាហ៍នេះមុនពេលទីផ្សារដោះដូរត្រូវបានបិទយោងទៅតាមសារព័ត៌មាន Mundo Deportivo បានឲ្យដឹងថាកីឡាករទាំង4រូបដែលក្រុមអេស្ប៉ាញចង់លក់ចេញឆាប់ៗនេះគឺ Jean Clear Todibo Rafinha Samuel Umtiti និងចំនួនថ្មី Martin Brevetti គួរបញ្ជាក់ដែរថាក្រៅពីកីឡាករខាងលើក៏នៅមានកីឡាករពីររូបផ្សេងទៀតដែលមិនស្ថិតក្នុងផែនការរបស់គ្រូបង្វឹករ៉ូណាល់ខូមែនសម្រាប់រដូវកាលនេះខណៈអ្នកទាំងពីររូបនោះគឺរីកកើភីងនិងខាលីសអានលេណាធ្វើត្បិតថាមិនស្ថិតក្នុងផែនការក៏ពិតមែនក៏គ្រូបង្វឹកសញ្ជាតិហូឡង់នៅមិនទាន់លក់រូបគេទាំងពីរនោះទេពោលគឺគ្រាន់តែចង់ដាក់ឲ្យក្រុមផ្សេងខ្ចីជើងសិនប៉ុណ្ណោះZinedine Zidane មិនហ៊ានសន្យាថាតារាឆ្នាំ Real Madrid រូបនេះនៅតែអាចបន្តស្នាក់នៅក្លឹបនៅរដូវក្តៅនេះទៀតនោះទេគ្រូបង្វឹកក្រុម Real Madrid លោក Zinedine Zidane មិនបានធ្វើការបដិសេធចំពោះឱកាសរបស់ខ្សែប្រយុទ្ធ Luka Jovic ក្នុងការចាក់ចេញពីក្រុមនោះទេបន្ទាប់ពីមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយក្រុម Manchester United និងក្លឹបជាច្រើននៅក្របខ័ណ្ឌ Serie A ជាក់ស្ដែងជូវីកបានស៊ូទ្រាំជាមួយរយៈពេលលំបាកជាច្រើននៅអេតេកដីប៊ឺណាប៊ូបន្ទាប់ពីបានផ្លាស់ប្ដូរមកជាមួយតម្លៃខ្លួនប្រមាណ70លានអឺរ៉ូពីក្រុម Frankfurt កាលពីខែមិថុនាឆ្នាំមុនដោយសារតែគ្រូបង្វឹកលោក Zidane ពេញចិត្តចំពោះការដាក់ឲ្យកីឡាករ Karim Benzema នៅក្នុងជម្រើសដំបូងក្នុងក្រុមរបស់គាត់ជាងហើយយ៉ាងណាមិញវាត្រូវបានគេយល់ថាក្រុមបីសាច់ក្រហម Manchester United ចង់ស្នើសុំខ្ចីជើងជូវីកខណៈដែលក្រុម AC Milan, Roma និង Inter Milan ចង់ផ្លាស់ប្ដូរសម្រាប់លក្ខខណ្ឌបណ្ដោះអាសន្នមួយសម្រាប់ខ្សែប្រយុទ្ធវ័យ22ឆ្នាំរូបនេះផងដែរមិនតែប៉ុណ្ណោះដោយត្រូវបានគេសួរនាំអំពីអនាគតរបស់ជូវីកបន្ទាប់ពីការបង្ហាញខ្លួននៅក្នុងជម្រើសដំបូងដ៏កម្រមួយអំឡុងជ័យជំនះរបស់ក្រុម Real Madrid ដែលលទ្ធផល3ទល់នឹង2ទៅលើក្រុម Betis នាពេលថ្មីៗកន្លងទៅនេះលោក Zinedine Zidane បាននិយាយថាអ្នកចាំបាច់ត្រូវទៅយកអ្វីៗទាំងអស់មកធ្វើការពិចារណាលោកបន្តទៀតថាវានៅតែមានរយៈពេលរហូតដល់ថ្ងៃទី5ខែតុលាដែលទីផ្សារដោះដូរកីឡាករនៅបើកដូច្នេះយើងនឹងឃើញប្រសិនបើកីឡាករណាលេងបានល្អនោះហើយគឺជាអ្វីដែលខ្ញុំចាប់អារម្មណ៍
ដណ្ដើមពាន DFL Supercup យប់នេះបាយិនម៉ូនីកអត់មានខ្សែប្រយុទ្ធស្លាប់សំខាន់ទេក្លឹបបាយិនម៉ូនីកត្រូវតតាំងទល់ជាមួយនឹងក្លឹបបូរ៉ាស៊ីដតម៉ាន់នៅព្រឹត្តិការណ៍ដណ្ដើមពាន DFL Supercup នាវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រមានផ្សាយផ្ទាល់ពីលើ CTS Sport DFL Supercup និង German Supercup ជាការប្រកួតមួយវគ្គដងឈ្នះចាញ់ដោយផ្សំផ្គុំរវាងក្រុមដេចឈ្នះជើងឯកនៅបុនដេលីកាបាយិនម៉ូនីកនិង DFB ពកកាលគឺបូរ៉ាស៊ីដតម៉ាន់ប៉ុន្តែសម្រាប់បាយិនម៉ូនីកនៅរាត្រីនេះគឺអវត្តមានខ្សែប្រយុទ្ធស្លាប់សំខាន់នោះគឺលឺរ៉យសែនដោយនេះជាបញ្ហាដែលបានបញ្ជាក់ច្បាស់ពីអ្នកចាត់ការហែនស៊ីហ្វ្លីកដោយសែនគេជួបរបួសត្រង់ផ្នែកជង្គង់ដែលធ្លាប់វះកាត់កាលពីដើមរដូវកាល 2019-2020 គ្រានៅ Manchester City ដដែលសែននិងអវត្តមានការប្រកួតទល់នឹងដកម៉ាន់និងការលេងប៉ះហឺថែបែកឡាំងនៅថ្ងៃអាទិត្យសប្តាហ៍នេះហើយនៅក្រុមជម្រើសជាតិតូកតំណងជាខកខានដូចគ្នាពេលអាឡឺម៉ង់ត្រូវជួបអ៊ុយក្រែននៅថ្ងៃទី10តុលាខ្ញីចាស់ Neville ប្រាប់ Manchester United ឲ្យប្រញាប់ទិញកីឡាករសម្រាប់តំណែង3នេះឲ្យបានមុនទីផ្សារដោះដូរកីឡាករត្រូវបានបិណ្ឌអតីតកីឡាករ Gary Neville បានផ្ញើសារដាស់តឿនអតីតក្រុមរបស់លោក Manchester United ឲ្យប្រញាប់ទិញកីឡាករ3រូបសម្រាប់តំណែងទាំង3ដូចជាខ្សែបម្រើកណ្ដាលខ្សែការពារស្លាប់ឆ្វេងនិងខ្សែប្រយុទ្ធអតីតកូនបីសាយក្រហមរូបនេះបានបង្ហាញការងឿងឆ្ងល់ជាខ្លាំងចំពោះបញ្ហាដែល Manchester United ហាក់ដូចជាមិនអើពើជាមួយនឹងការទិញកីឡាករតលតែសោះសម្រាប់រដូវកាលនេះលើពីនេះទៅទៀតលោក Neville បានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ថាវាពិតជារឿងដែលនឹកស្មានមិនដល់តលតែសោះព្រោះរដូវកាលនេះអាចចាត់ទុកថាជាការដោះដូរកីឡាករដែលមានភាពងាយស្រួលបំផុតក្នុងប្រវត្តិសាស្ត្រ Premier League តែ Manchester United បែរជាមិនខ្វល់ក្នុងការតាមទិញកីឡាករតលតែសោះពួកគេត្រូវតែទិញកីឡាករសម្រាប់លេងនៅតំបន់បម្រើកណ្ដាលតំបន់ការពារស្លាប់ឆ្វេងនិងតំបន់ប្រយុទ្ធទៅឲ្យគ្រូបង្វឹកអូឡេគូណាសលសាក្សានៃរដូវកាលនេះឲ្យបានមុនទីផ្សារដោះដូរត្រូវបានបិណ្ឌព្រោះគ្រប់ក្រុមកំពុងមានការមមាញឹកជាមួយនឹងការពង្រឹងសមត្ថភាពរៀងខ្លួនចុះហេតុអ្វីបានជា Manchester United មិនរវីរវល់បែបនេះគួរបញ្ជាក់ដែរថាកន្លងមកមានពាក្យចចាមអារ៉ាមជាច្រើនជំវិញការផ្ទេមកលេងទឹកដី Old Trafford របស់កីឡាករជាច្រើនដូចជា Harry Kane, Alex Telle, Jack Grealish, Ousmane Dembélé, Edinson Cavani និង Luka Jovic ក៏ប៉ុន្តែហាក់ដូចជាគ្មានតម្រុយវិជ្ជមានណាមួយទាល់តែសោះដោយឡែកគេមកទល់នឹងពេលបច្ចុប្បន្ននេះ Manchester United ទើបតែចាយលុយអស់35លានផោនប៉ុណ្ណោះក្នុងការទិញ Donny van de Beek ពីក្រុម Ajax